នៅជួយបានមានកូនសិស្សបន្តនឹងទៅរៀនក្រៅប្រទេសអីខ្លះបានទៅប្រទេសថៃច្រើនជាងទៅក្នុងភូមិស្រីលង្កាទៅថៃនឹងទៅដោយរបៀបណាយើងបញ្ជូនទៅឬក៏លោកទៅដោយខ្លួនឯងឬក៏ចប់ថ្នាក់នៅស្រុកខ្មែរហើយជំរុញឲ្យទៅអង្គខ្លះក៏លោកបាននៅ3ឆ្នាំជាមូលដ្ឋានចេះបល័យខ្លះចេះធ្វើអាខ្លះណាដោយយើងរើសដែរបងគ្រូរើសអង្គណាដែលមានឆន្ទៈគឺណាពេញចិត្តទៅហើយយើងមើលបុគ្គលិកលក្ខណៈដែរព្រោះយើងច្រើនលើកច្រើនសាទៅយើងមានបទពិសោធន៍ដែរអង្គខ្លះទៅហ្នឹងទៅជាបង្កភាពស្មុគស្មាញដល់យើងអ្នកបញ្ជូនលោកមិនទៅខ្លួនឯងទេគឺយើងរៀបតាំងពីប៉ាសពតចាំធ្វើប៉ាសពតប្រកេនទៀតហើយរៀបតវីសារៀបចំនិយាយទៅគឺថារៀបចំពីវត្តទាំងស្រុងហ្មងគឺណាគឺបានច្រើនហើយឥឡូវនេះបានអង្គខ្លះចប់ប្រយុក8ត្រៀមចប់ប្រយុក9ចឹងពិសេសណាគឺណានេះរូបសំណាក់សំណាច់ប្រសង្ឃរាជជួនណាតគឺណាបងគ្រូហើយទៅរៀបរួចពីខាលមុនចូលឆ្នាំមួយថ្ងៃពីរគឺណាបងគ្រូនេះភ្លៀងរៀងនេះបន្តិចរៀងសូមថ្វាយបង្គំសំណាច់ប្រសង្ឃរាជជាទីគោរពសក្ការៈរបស់កុលបុត្រខ្មែរគ្រប់រូបមកដល់ទីនេះខ្ញុំណាមិនសុំមិននិយាយច្រើនព្រោះពិសេសគឺតួអង្គសំខាន់ណាតួអង្គសំខាន់ជាស្ថាបនិកដ៏ល្បីល្បាញវត្តនៅស្រុកខ្វាយើងជួយដល់ប្រសង់សិក្សារៀនសូត្រណាបងខ្ញុំណាជឿជាក់ថាស្គាល់សម្ដេចច្បាស់ណាស្គាល់ច្បាស់ស្គាល់សម្ដេចច្បាស់នៃនៅវត្តព្រះអង្គមានអង្គណាដែលថាមិនដែលឮថាសម្ដេចជួនណាដូចម៉េចតាមស្មានភាគច្រើនគឺឃើញស្កលដឹងស្កលកាន់តែឃើញពភៈស្កលដោយសារនៅស្រុកយើងគ្រប់សាលារៀនហើយជាពិសេសវត្តអារាមឬវត្តខ្ចាស់ក៏បានដាក់ឡើងពីរកន្លែងក្នុងព្រះវិហារមួយកន្លែងហើយនៅខាងក្រៅព្រះវិហារនោះមួយកន្លែងទៀតណាអញ្ចឹងកណាតែងតែធ្វើពិធីបង្សកូលប្រគេនបង្សកូលថ្វាយនៅថ្ងៃទី25កញ្ញាហើយជារៀងរាល់ឆ្នាំដែលលោកសោយទីមង្គលនៅចំថ្ងៃហ្នឹងធ្វើពិធីតក្កណានុប្រទានប្រគេនលោកណារៀងចាំងថ្ងៃបន្តិចតែសូមពិតប្រគេនហ្នឹងនេះក៏សាងពីថ្មថ្មភក់នេះក៏ពីថ្មហើយយើងធ្វើរៀបឥតរៀបថ្មស៊ីម៉ងបឡាំងនេះទ្របពីក្រោមស្អាតហើយខ្ញុំណាឃើញព្រះអង្គបានលើកឡើងពីមហាថោកធៀប3យ៉ាងគឺណាទី1មិនចេះខ្មាស់អៀនស្របក្នុងពុទ្ធអវត្តលោកថាគ្មានហេរិអត្តបៈគឺណាបងគ្រូទី2មិនចេះឈឺចាប់គឺណាមិនចេះឈឺចាប់ហ្នឹងថាមិនដឹងខុសមិនដឹងត្រូវមិនចេះខ្វល់មិនចេះខ្វាយណាក្នុងពុទ្ធសាសនាលោកទ្រង់មានព្រះពុទ្ធដីកាទៀតថាប្រសិនណាឃើញសាសនាអាប់អោនមានអធិការហើយយើងមិនខ្វល់ខ្វាយក៏ជាទោសមួយដែរមិនចឹងណាត្រូវហើយហ្នឹងហើយហើយទីតែនឹងយើងនិយាយពុទ្ធសាសនាហើយក្នុងសង្គមចាំបងលើកឡើងតាមប្រតិចាតែខ្ញុំណាលើកអ្វីដែលថាស្របជាមួយនឹងព្រះពុទ្ធទី3មិនចេះដឹងគុណបព្វបុរសអ្នកស្នេហាជាតិណានឹងដូច
ព្រះពុទ្ធសាសនាលោកទ្រង់ថាកូនអកតញ្ញូកណាអញ្ចឹងអានឹងក្នុងពុទ្ធសាសនាដែរមែនទេកណាអញ្ចឹងធម៌ទាំង3ហ្នឹងអាប់ឡាយវាថាអាប់ឡាយបានន័យថាតើវាយើងអាចអនុវត្តក្នុងសង្គមឬក៏ពាក់ព័ន្ធក្នុងសង្គមវាយ៉ាងម៉េចដែរនឹងទី1ហើយជាពិសេសគឺសម្ដេចព្រះសង្ឃរាជលោកមានឧត្តមគតិយ៉ាងម៉េចដែរក្នុងរឿងទាំងអស់នោះតាមព្រះអង្គដឹងខ្លះខ្លះកណាបងគ្រូដើម្បីបានជាចំណេះដឹងដល់កណាសូមពុទ្ធបរិស័ទនិងព្រះសង្ឃគ្រប់អង្គដែលទេសនាកណាសូមឱកាសហើយបាញ់កុំសម្ដេចជួនណាតជាទីគោរពសក្ការៈដល់ពងពោះហើយថ្វាយអង្គមព្រះអង្គគ្រូរតមនីព្រះចៅសការវត្តព្រះពុទ្ធរង្សីថ្វាយអង្គមព្រះអង្គគ្រូធំប្រសង្ឃព្រះអង្គនៅទីនេះបានពោញាតញោមគ្រប់រូបផងដែរហើយថ្ងៃនេះព្រះអង្គគ្រូបាននាំទស្សនកិច្ចសិក្សាពីតំបន់ពុទ្ធស្ថានហើយនៅក្បែរហ្នឹងមានរូបសំណាក់សម្ដេចសង្ឃរាជចូលតញាតណោជួនណាតប្រថាប់គង់នៅទីនេះដែរអាត្មាភាពសบายចិត្តរីករាយមែនទែនដោយសារព្រះអង្គគ្រូបានឲ្យតម្លៃលើកម្ពស់ចំពោះអ្នកប្រាជ្ញអ្នកចេះដឹងហាក់ដូចសម្ដេចព្រះអង្គមានបញ្ជាណឡាយក៏មកដល់ភ្លាមដោយសាររូបសំណាក់សម្ដេចធំផងហើយមើលចាប់ឃើញហើយដល់រៀបរយទីតាំងល្អមានកន្លែងថ្វាយគំមានអីមានផ្កាបូជាអចិន្ត្រៃយ៍អញ្ចឹងទៅហាក់ដូចសម្ដេចគង់បញ្ជាណឡាយជាមួយគ្នានឹងអ្វីដែលព្រះអង្គគ្រូលើកឡើងខាងដើមសំណេរពមិញដែលបានសរសេរកំពូលថោកទាបទាំង3ទី1មិនចេះខ្មាស់អៀនទី2មិនចេះឈឺចាប់ហើយទី3មិនដឹងគុណពពាក្យបរិសអ្នកស្នេហាជាតិក៏មកដល់ទីនេះស្របនឹងឃ្លាចុងក្រោយដែលយើងទាំងអស់គ្នាចាត់ទុកសម្ដេចជាពពាក្យបរិសអ្នកស្នេហាជាតិមួយអង្គដល់កំពូលមិនដឹងថារោគអីមកប្រៀបប្រដូចនឹងសម្ដេចបានទេបើនិយាយពីការលះបង់ណាការលះបង់សម្ដេចលះបង់ច្រើនតាំងពីបួសតាមតែដឹងថារហូតដល់ព្រះអង្គបញ្ឈួនហើយនៅតែសរសេរដល់ជីវិតចុងក្រោយរបស់លោកអស់កម្លាំងធ្វើលេងកើតគណៈបងគ្រូងាកមកចំណុចនេះវាស្របនឹងថ្ងៃទី4ខែមិថុនាឆ្នាំ2024នេះគឺខួប75ឆ្នាំនៃការបាត់បង់សិទ្ធិគ្រប់គ្រងមិនមែនបាត់បង់ទឹកដីកម្ពុជាក្រោមគឺបាត់បង់សិទ្ធិគ្រប់គ្រងដីកម្ពុជាក្រោមណាការបាត់បង់សិទ្ធិហ្នឹងគឺដោយសារគេទេមិនចាគណៈដោយសារគេបារាំងកាត់ឲ្យទៅភាគីខាងវៀតណាមតែសិទ្ធិហ្នឹងគឺមិនស្រេចលើបារាំងដែរមិនចាគណៈអញ្ចឹងក៏សូមកោតសរសើរដល់បងប្អូនបរតខ្មែរក្រោមដែលទាំងប្រសង់ទាំងបញ្ញវន្តកុហកឃើញមានឯកសារប្រវត្តិសាស្ត្រច្រើនឆ្នាំមកហើយដែលហើយរហូតមកដល់បច្ចុប្បន្ននេះក៏ឃើញថាមានការប្រឹងប្រែងតស៊ូសំបីតែមិនមានប្រាក់ខែក្នុងកិច្ចការថែទាំរក្សាអសោសាសជាតិវប្បធម៌ទំនៀមទម្លាប់ប្រពៃនេះប៉ុន្តែទាំងប្រសង់ទាំងកុហកប្រជាពលរដ្ឋខ្មែរក្រោមគឺបដូផ្ដាច់លះបង់ទាំងជីវិតដើម្បីបព្វហេតុជាតិនិងពុទ្ធសាសនានៅទីនោះនេះគឺជាវីរភាពដែលគូឲ្យគោរពបំផុតចំពោះប្រសង់ខ្មែរក្រោមនិងបងប្អូនខ្មែរក្រោមគូឲ្យគោរពពិតមែនអញ្ចឹងទេថ្ងៃនេះសូមចូលរួមរំលឹកចំពោះ
គោរពដឹងគុណចំពោះវីរភាពដ៏អង់អាចក្លាហានរបស់បងប្អូនខ្មែរក្រមទាំងអស់ទាំងប្រសង់ហើយនឹងកុហកចំពោះការមិនចេះខ្មាស់អៀននេះគឺជារឿងដ៏សំខាន់មួយសម្រាប់ជាតិសាសន៍មួយបើនិយាយពីកិច្ចការសង្គមយើងឃើញថាយើងមិនមែនរស់នៅតែឯងទេវាមានគ្នាអញ្ចឹងណាហើយគណៈឧបមាដូចផ្ទះមួយអញ្ចឹងណាហើយបើឪពុកម្ដាយអត់ចេះខ្មាស់អៀនអត់មើលផ្ទះអ្នកជិតខាងគេរីកចម្រើនដល់ណាគេក្រោកពីម៉ោងណាគេទៅធ្វើការម៉ោងណាធ្វើម៉េចបានគេមានបានធ្វើម៉េចបានគេរីកចម្រើនហើយចេះតែប្រដាត់ប្រដោយអត់មានការខ្មាស់អៀនបែបនេះគណៈគិតថាផ្ទះមួយហ្នឹងគួរសារមួយហ្នឹងអត់មានការរីកចម្រើនទេគណៈហើយមួយទៀតស្រោមនឹងភាសាខ្មែរថាប្រហែសបាត់ប្រយ័ត្នគង់ណាហើយបើអត់ធ្វើលបងអត់មានវិន័យផ្ទៃក្នុងសម្រាប់គ្រួសារអត់ណែនាំអត់មានច្បាប់ក្នុងគ្រួសារការពារប្រសើរជាងជាបាទគណៈអញ្ចឹងវាអាចបាត់បង់ទ្រព្យសម្បត្តិណាបាត់បង់ទ្រព្យសម្បត្តិនៅក្នុងផ្ទះហ្នឹងអញ្ចឹងនេះគឺជាការដែលយើងធ្វើប្រហែសធ្វើឲ្យមានការបាត់បង់ហើយដល់ទៅពេលបាត់ទៅហើយអត់ឈឺចាប់ទេអត់ស្វាស្វែងទៀមទាស្វែងរោគដឹងផ្ដាល់ប៉ូលីសអីឲ្យមកស៊ើបអង្កេតថាវាបាត់ដោយសារពីណាអីស្អីហ្នឹងអាហ្នឹងក៏ជាការមិនទទួលខុសត្រូវមួយសម្រាប់ម្ដាយឪពុកហើយទីបំផុតមិនបានដឹងដល់គុណពពកបរោះអ្នកស្នេហាជាតិមានន័យថាដូនតារបស់យើងតាំងពីដើមមកក្នុងឋានៈឥឡូវនេះឧមាថាយើងជាឪពុកម្ដាយប៉ុន្តែមុននឹងបានយើងជាឪពុកម្ដាយយើងក៏មានដូនតារបស់យើងវាមុនតែយើងមានផ្ទះមានដីដល់សប្ដាហ៍ថ្ងៃក៏ដោយសារអ្នកជំនាន់មុនអញ្ចឹងអាការដែលមិនទទួលខុសត្រូវវាធ្វើឲ្យយើងបាត់បង់ការដឹងគុណពពកបរោះពីដើមមកផងហើយវាអាចធ្វើឲ្យយើងមិនទទួលខុសត្រូវក្នុងឋានៈយើងជាពុកម្ដាយនាពេលបច្ចុប្បន្ននេះផងហើយនាំឲ្យមានសេចក្តីវិនិច្ឆ័យកណានាំឲ្យអ្នកចំណាំក្រោយនឹងទៀតណាទាំងអស់នេះគឺជាការឧទាហរណ៍នៅក្នុងក្រុមគ្រួសារនៃផ្ទះមួយដែលនាំឲ្យមានផលវិបាកដូចបានលើកឡើងមកអញ្ចឹងហើយបានឃ្លាដែលខ្ញុំប្រកាសណាលើកឡើងថាមិនចេះខ្មាស់ហើយមិនចេះឈឺចាប់រួមទាំងមិនដឹងនៅគុណពពកបរោះវាគឺជាមហាថោកទាបឬក៏កំពូលថោកទាបបំផុតលើលោកស្រោបគ្នានឹងចំណុចនេះឃ្លាចុងក្រោយដែលថាមិនដឹងគុណពពកបរោះហើយយើងដឹងហើយថាសម្ដេចព្រះសង្ឃរាជជូតញ្ញាណោជូណាតលោកជាកំពូលនៃពពកបរោះរបស់ខ្មែរហើយអ្វីដែលកាន់តែឃើញរូបសំណាកយើងដឹងថាសម្ដេចជូណាតនឹងតាមរយៈស្នាដៃរបស់ព្រះអង្គតាមរយៈការលះបង់ដ៏ធំធេងរបស់ព្រះអង្គហើយដែលយើងមិនអាចបំភ្លេចបានណាមិនអាចបំភ្លេចបានអញ្ចឹងព្រោះតាមការពិតទៅសម្ដេចព្រះសង្ឃរាជលោកមិនក្រាន់តែមានចំណេះដល់កំពូលទេណាតែលោកបានបំពេញនូវការងារតាមចំណេះដឹងរបស់លោកដល់កំពូលទៅទៀតជាក់ស្ដែងតកតងរឿងការដឹងគុណពពកបរោះហ្នឹងខ្ញុំស្ដាប់នៅក្នុងបាត់លើកទុំជាតិគេណាដឹងគុណដូនតាដូនតាដែលលោកសល់ទុកឲ្យដូចជាការកសាងប្រាង្គប្រាសាទកោវត្តការរៀបចំទឹកដីរសាប្រទេសជាតិគេណានៅក្នុងខ្លឹមសារនឹងទាំងអស់ក្នុងខ្លឹមសារនឹង
ចឹងបានអ្វីដែលព្រះអង្គបានបាត់បង់ទៅរូបកាយទេតែវីរភាពនិងស្លាកស្នាមឧត្តមគតិនិងស្នាមពហុសទាំងអស់គឺកំពុងរស់នៅកុលបុត្រខ្មែរទាំងអស់ទាំងប្រសង់ទាំងពហុសបាននឹងកំពុងតែសិក្សាដែលប្រសូតចេញពីព្រះអង្គចំណេះជំនាញដែលខ្មែរយើងថាអ្នកឡើងបានបេះអ្នកប្រឡេះបានឆីមានន័យថាការបេះទាំងអស់ទាំងអសរសាស្ត្រទាំងវប្បធម៌ប្រពៃណីហើយការតស៊ូមតិការរៀបចំពុទ្ធសាសនាធ្វើឲ្យមានសភាពល្អប្រសើរចំពោះពុទ្ធសាសនាថេរវាទនៅកម្ពុជាហ្នឹងគឺយើងឃើញស្នាមផ្អស់ព្រះអង្គហើយនឹងមហាថេរៈធំៗដទៃទៀតក្រុមជំនុំបត្រៃបៃដកទាំងអស់ដែលរួមចំណែកដែលមានកម្លាំងពេញលេញនៅនាសម័យទសវត្ស50ហ្នឹងរហូតមកដល់60ហ្នឹងគឺធ្វើឲ្យនិយាយជារួមគឺសម្ដេចលោកមានស្នាមបរិហោះហើយនឹងចូលរួមគ្រប់វិស័យកណាតាំងពីត្រួតពិនិត្យអសរសាស្ត្ររៀបចំប្រពៃណីវប្បធម៌ណាសំបីតអ្នកចម្រៀងនឹងជ្រៀងខុសជាងត្រូវអីនេះគឺលោកចូលកែទាំងអស់កណាកែហ្នឹងមិនមែនលោកជ្រៀតជ្រែកតែកែឲ្យត្រូវកណាដើម្បីឲ្យជាតិហ្នឹងវាបានល្អកណាព្រោះជាតិល្អវាមិនមែនតែពុទ្ធសាសនាតែម្យ៉ាងត្រូវហើយប្រពៃណីវប្បធម៌អសរសាស្ត្រសាសនាទស្សនវិជ្ជាសិល្បៈអីជាចម្លាក់អីណាសំណងគុតបញ្ញកម្មទាំងអស់ហ្នឹងហើយវិស័យនយោបាយកណាវិស័យនយោបាយសម្ដេចក៏ជាសកម្មជនមួយអង្គដែលលោកណែនាំតាំងពីស្ដេចដឹកនាំតាំងពីស្ដេចតាំងពីមន្ត្រីរាជការហ្នឹងហើយសិតទៅមកបានទទួលអវត្តពីសម្ដេចពីសម័យដែលព្រះអង្គគង់ប្រជន្មឡើយនេះតាមខ្ញុំបានឃើញឯកសារកណាទៀតទាំងឯកសារវីដេអូទាំងឯកសារជាសំណេរអក្សរទាំងប្រវត្តិកណាជាតិយើងស្រាវជ្រាវទៅឃើញណាព្រោះវាជាគតិអប់រំដល់ពិសេសសម្រាប់កុលបុត្រកុលធីតាខ្មែរទាំងប្រសង់ទាំងកោះនេះកណាបងគ្រូចឹងសម្ដេចជួនណាតមិនមែនជាប្រសង់ដែលគួរគោរពតែមួយកន្លែងមួយតំបន់មួយក្រុមឬជាតិរបស់ជាតិផងរបស់សាសនារបស់សាសនាផងសម្បីតទួងសាសនាយើងដែលប្រើទូទាំងពិភពលោកសព្វថ្ងៃហ្នឹងក៏មានចំណុចរបស់ចំណាយទៅចូលក្នុងដូចជាឆត្រយៈសង្គយនីប្រជុំណាសមាគមពុទ្ធសាសនាពិភពលោកជាងជឿឲ្យមានទួងពុទ្ធសាសនាហ្នឹងគឺមានសម្បត្តិចូលរួមហ្នឹងកណាណាបងប្រុសហើយនៅប្រទេសភូមាគេទុកសម្ដេចក៏ដូចជាប្រសង់បញ្ញវន្តចង់ស្មើនឹងព្រះអរហន្តមួយអង្គចំណុចនៅកណានៅសម័យឆៈសង្គយនីណាបានតំកល់រូបសំណាក់លោកនៅនោះដែរតន្ទឹមនឹងក៏សូមសរសើរនូវទស្សនៈរបស់ទាំងបីដែលលើកមកកណាបងប្រុសហ្នឹងហើយផាត់យកសម្ដេចតិចនេះក៏ស្នាដៃរបស់អ្នកគុណភូមិអ្នករៀបអូកណាបងគ្រូបានអូចូលគេយកទៅកាប់ពេញ